ទៅលេងមិត្តភ័ក្តិតែម្នាក់ឯងទេវគ្គនេះដោយសារតែកូនខ្ញុំគាត់ចូល scout ចឹងប្តីខ្ញុំគាត់ជូនកូនទៅហើយខ្ញុំក៏ឆ្លៀតទៅលេងមិត្តភ័ក្តិទៅទាន់គាត់នៅ basic ចឹងណាហើយណាមួយតម្លៃអតិភ្លើងក៏ធូរថ្លៃផងដែរបើសិនជាបងប្អូនជាអតិភ្លើងចាប់ពីម៉ោង5នៅរៀងរាល់ថ្ងៃសុក្រហើយត្រឡប់មកវិញក្នុងថ្ងៃអាទិត្យអីចឹងបើតម្លៃចុងសប្តាហ៍គេគឺគេមាន promotion half price ចឹងសម្រាប់សបុតអតិភ្លើងនេះវិញខ្ញុំទៅលេងនៅទីក្រុងអារឡុនហ្នឹងមកវេអស់តែ4 អឺរ៉ូទេចឹងទៅមក8 អឺរ៉ូគេមាន promotion ណាបើសិនជាយើងជិះ first class តម្លៃវាពេញគឺ21 អឺរ៉ូហើយជាទូទៅតម្លៃអតិភ្លើងហ្នឹងបើថ្ងៃដើមសប្តាហ៍គឺថ្លៃព្រោះអីសបូមអ្នកជិះច្រើនអញ្ចឹងណាហើយទៅពេលថ្ងៃចុងសប្តាហ៍អត់សូវមានអញ្ចឹងគឺគេ promotion នៅថ្ងៃចុងសប្តាហ៍វិញចាំមើលវគ្គក្រោយសាក់ឆែកតម្លៃសបុតតេះភ្លើងពី basic ទៅអាឡម៉ង់ម្ដងថាតើតម្លៃប៉ុន្មានអញ្ចឹងណាព្រោះមានមិត្តភ័ក្តិនៅអាឡម៉ង់ដែរហើយការធ្វើដំណើររបស់ខ្ញុំនឹងដោយបងប្អូនដឹងពីមុនហើយគឺធ្វើដំណើររយៈពេល2ម៉ោងកន្លះពីទីក្រុង Brussels ទៅកាន់ទីក្រុងទៅកាន់ស្ថានីយ៍តែភ្លើងម៉ាប៊ូហង់អញ្ចឹងណាហើយនៅតាមផ្លូវគឺមានព្រៃព្រឹក្សាស្អាតប៉ុន្តែទោះថាថ្ងៃហ្នឹងគឺមានមេឃវាសតុំវល់ល្ងាចហ្មងបងប្អូនហើយឥឡូវនេះគឺខ្ញុំមកដល់ផ្ទះពួកម៉ាក់ខ្ញុំហើយគាត់បានរៀបចំម្ហូបអាហារចាំទទួលអញ្ចឹងណាហើយមកដល់ឡៃតែប្រូកប្រាជ្ញលេងសើចព្រោះខានជួបគ្នាយូរដែរនេះចូល2-3 ខែដែរហើយខ្ញុំក៏ឆ្លៀតធ្វើនំគោសណ្ដែកដែរពីព្រោះអីខ្ញុំបើកទូរស័ព្ទទៅឃើញអូននីសាហ្នឹងគាត់ធ្វើថាគាត់ធ្វើក៏ចង់ហើយណាមួយយើងមានគ្រឿងក្រៅស្រាប់ក៏ធ្វើអានឹងផ្ញើជូនមិត្តភ័ក្តិខ្ញុំទៅប៉ុន្តែខ្ញុំមិនដឹងថាមូលហេតុអីទេនំគោខ្ញុំហ្នឹងគឺវារៀងពេលយើងញ៉ាំទៅវារៀងម្សៅវាដូចម្សៅហ្មងអត់ដូចនំគោគេប្រហែលជាខ្ញុំប្រើម្សៅខុសក៏មិនដឹងព្រោះអីនំគោនេះខ្ញុំគោឡើងស្ងួតមែនទែនហ្មងណាបានខ្ញុំដួសវាដាក់ថាសចឹងបងប្អូនប៉ុន្តែនឹងថ្ងៃទៅពេលខ្ញុំសួរមិត្តភ័ក្តិខ្ញុំទៅគឺគាត់ថានឹងឲ្យរៀងម្សៅដូចគ្នាដែរចាំមើលលើកក្រោយសាក់ដូរម្សៅមកហើយពេលដែលយើងញ៉ាំអីរួចហើយក៏រំលេងកំសាន្តសប្បាយមែនទែនហ្មងបងប្អូនអើយហើយនិយាយថានេះពួកម៉ាក់ខ្ញុំហើយនឹងខ្ញុំនេះរែងសម្បើមហើយលោតទៀតល្មមនិយាយថាយើងដាក់វិយាទៅយើងលោតចុះលោតឡើងដូចហាត់ប្រាណម្យ៉ាងដែរចឹងណាសប្បាយមែនទែនខានសប្បាយអញ្ចឹងយូរហើយអាហ្នឹងគឺថាកាត់ខ្មាស់មកបង្ហាញបងប្អូនឲ្យមើលថាពួកខ្ញុំនេះសប្បាយមែនទែនហ្មងទៅណាក៏សប្បាយដែរមិនចាំមកចូលក្លឹបតពីរងលេងសប្បាយរួចហើយនឹងហើយក៏ដល់ម៉ោងឡើងអតេះភ្លើងទៅវិញហើយក៏ទៅពេលវេលាមួយផ្លេតជួបគ្នាបាន5-6ម៉ោងមិនទាន់និយាយគ្នាចប់ផងដល់ម៉ោងទៅផ្ទះវិញបាត់ហើយមកធ្វើកាច់រៀងកាច់រឺដូចឯងហ្នឹងកូនក្មេងតាមពិតទៅថ្ងៃហ្នឹងគឺសម្បូរកូនសិស្សគាត់ត្រឡប់ទៅទីក្រុង Brussels វិញដើម្បីទៅរៀនឬក៏ទៅទីក្រុង Leuven អីចឹងណាទៅរៀនវិញគេចូលរៀនវិញហើយទៅពេលយើងហ្នឹងវាទូចល្អិតចឹងទៅវាអាចថាចូលទៅបន្លំថាកូនសិស្សគេដែរមួយសន្ទុះក្រោយមកអតេះភ្លើងក៏មកដល់នឹងថ្ងៃក៏ចូលអតេះភ្លើងទៅយើងបាយគ្នាទៅហើយសង្ឃឹមថានឹងបានជួបគ្នានៅចុងខែ10ទៀតណា friend love you ហើយដូចថាអញ្ចឹងគឺថាថតទេសភាពបានស្អាតទេដោយសារមេឃស្ទុំវល់ល្ងាចអញ្ចឹងទៅគឺធ្វើដំណើរនេះទៅដល់ទីក្រុង Brussels វិញខ្ទង់ម៉ោង 9 ដែរអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើន